ខ្ញុំបាទសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិមិត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាជួបរួមត្រេកអរស្ងាត់ស្ងាត់តារាចម្រៀងសវណ្ណីធីរិកាត្រៀមចូលរោងជ័យនៅចុងខែនេះមិនដែលបណ្ដើរបុរសណាម្នាក់ស្និទ្ធស្នាលជាសាធារណៈតែស្ងាត់ស្ងាត់តារាចម្រៀងសវណ្ណីធីរិកាត្រៀមចូលរោងជ័យនៅក្នុងដើមឆ្នាំ2024នេះដែលធ្វើឲ្យមិត្តភ័ក្ដិទាំងក្នុងនិងក្រៅសិល្បៈមានការភ្ញាក់ផ្អើលនិងចូលរួមជូនពរគ្រប់គ្នាក្នុងនោះក៏មានអ្នកគាំទ្រជាច្រើនចង់ដឹងថាអនាគតស្វាមីនាងរូបនេះជាបុរសនៅក្នុងសិល្បៈឬក្រៅសិល្បៈបាក់តពួរឆ្នាំ2024ភ្លាមតារាចម្រៀងពីគូបានរៀបគម្រោងចូលរោងជ័យជាបន្តបន្ទាប់ដែលគូដំបូងគឺតារាចម្រៀងនៅក្នុងព្រឹត្តិកម្មហងមាសកៅសុបញ្ញាសម្រាប់គូទី2គឺជាតារាចម្រៀងសវណ្ណីធីរិកាដែលតាមគម្រោងកញ្ញានឹងរៀបការទៅតាមប្រពៃណីខ្មែរនៅក្នុងថ្ងៃទី26ខាងមុខនេះពេលនេះដែរតារាចម្រៀងវ័យក្មេងរូបនេះកំពុងមមាញឹកនៅក្នុងការអញ្ជើញភ្ញៀវចូលរួមនៅក្នុងកម្មវិធីរបស់ខ្លួននេះបើតាមការលើកឡើងរបស់ម្ចាស់បទទូរស័ព្ទប្រាប់ផងលោកសានផនិតបានបង្ហោះសារដោយភ្ជាប់ជាមួយរូបភាពរបស់សវណ្ណីធីរិកាថាអបអរសាទរឆ្នាំថ្មីក្មួយលែងឯកាហើយក្មួយខលមកអញ្ជើញធៀបការមិញកាលថ្ងៃទី26ខែ1ការទម្លាយថ្ងៃពិសេសរបស់តារាចម្រៀងប្រចាំផលិតកម្មថោនរូបនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនមានការត្រេកអរនិងជូនពរដល់កញ្ញាគ្រប់គ្នាខ្លះទៀតសរសើរថា Private ស្ងាត់ស្ងាត់ចូលរោងការបែបនេះបានលោយគូបញ្ជាក់ថាក្រោយពីឪពុកម្ដាយទទួលមរណភាពនៅក្នុងឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍កាលពីពាក់កណ្ដាលឆ្នាំ2022កន្លងទៅបានធ្វើតារាចម្រៀងសវណ្ណីធីរិកាត្រូវទទួលបន្ទុករ៉ាប់រងនៅក្នុងគ្រួសារដែលមានប្អូនប្រុសនិងលោកយាយទាំងវ័យក្មេងប៉ុន្តែឆាប់ឆាប់ខាងមុខនេះកញ្ញាក៏មានមិត្ត100ឆ្នាំដើរលើផ្លូវរួមគ្នាលែងឯកាទៀតហើយមិនទាន់មានការបង្ហើបថាតើកូនកំលោះរបស់តារាចម្រៀងរូបនេះជាអ្នកណាស្នាក់នៅក្នុងប្រទេសឬក្រៅប្រទេសទេមួយរយៈចុងក្រោយនេះសវណ្ណីធីរិកាត្រូវប៉ាន់ក្នុងការចេញទៅសម្ដែងនៅបរទេសជាបន្តបន្ទាប់បាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា